យល់ទេចង់ឲ្យសេចក្តីល្អរីក្នុងសង្គមយើងឯងវាទល់តែអ្វីដែលល្អនឹងនាំគ្នានិយាយឲ្យវាច្រើនទៅឲ្យវាធ្លាប់វិញទៅដល់យើងអត់នាំគ្នានិយាយឃើញទេតែអាត្មានិយាយម្នាក់ឯងគឺខឹងអាត្មាតែម្នាក់ឯងចុះបើមកនេះក៏និយាយយល់ហើយទៅនេះក៏និយាយអីស្អីឡើងហ៊ានចេញមកបោកឡើងហ៊ានចេញមកត្រូវពនួងរបស់យាយយាយឥឡូវបោកដូចដូចស្អីសុភារៈស្អីអឺព្រះរហន្តពៀនអាព្រះរហន្តគួជ្រៃយកអញ្ចឹងបើអត់មានអ្នកអាកັບសេចក្តីនឹងទេណាមនុស្សនៅចាញ់បោកគេរហូតនឹងសម័យពុទ្ធមានព្រះរហន្តគួជ្រៃតែស្ដាប់អីតើកលែងតូបលោកនៅនឹងនៅលើកូនភ្នំមួយហើយអាកូនភ្នំនៅពីខាងក្រោយនឹងវាជ្រៅចេះត្រង់ទៅក្រោមចេះហើយមានវោជ្រៃនឹងវាធ្លាក់ទៅដល់ក្រោមខ្ពស់ដែរហើយដល់ពេលគេនិមន្តទៅទទួលផាត់អីចឹងទៅគេមកមិនលោកថាងទៅមុនណាទៅមួយគ្នាមិនអត់ទេទៅមុនហីកុនថ្ងៃទៅមួយគ្នាតែផ្លេចយើងទៅដល់ហើយហើយដល់អាផ្លូវពីមុខវាវៀងឆ្ងាយអញ្ចឹងឆ្ងាយហ្នឹងមកដល់ចិត្តខាងក្រោយហ្នឹងដល់គេទៅមុនលោកចងបាតចងអីហើយលោកចងតាមអាគួរហ្នឹងដល់ពេលទៅដល់អាផ្លូវនោះមុនអ្នកមកមុនហ្នឹងទៀតអាលោកចាំមកដល់ពេលកើតកុំស៊ូផ្លូវមកផ្លូវទៅរបស់បុគ្គលអ្នកចម្រើនចិត្តកុំស៊ូផ្លូវមកផ្លូវទៅរបស់បុគ្គលអ្នកចម្រើនចិត្តលោកមិននិយាយចំមិនកុហកគេថាលោកជាព្រះរហន្តអីទេណាលោកថាកុំទួផ្លូវមកផ្លូវទៅរបស់អ្នកចម្រើនចិត្តឯនោះទៅប្រាប់គឺលោកម្ចាស់មានរិទ្ធណាខ្ញុំដើរមកមុនមកណាមកណីត្រាប់តែមកឃើញមុខខ្ញុំប្រកាសជាជ្រែកដីមកប្រកាសជាលោកម្បាំងខ្លួនមកទៅមកវាជឿអញ្ចឹងទៅងាប់អើយថាមនុស្សជឿនោះបាត់ទៅជឿមកមើលអីស្អីគេចុះមកបានជីកស្មានតែមកអីបានប៉ុណ្ណឹងទៅអានេះជីកឡានណាវាប៉ុន្តែមានបរិសបណ្ឌិតម្នាក់គាត់ទ្រាំមើលលោកនឹងបោកអត់បានគាត់វាឈឺចាប់ទ្រាំមើលបោកមិនបានប៉ុន្តែក៏រួចផុសតាងឲ្យឃើញគាត់មិនទៅធ្វើអីទេពេលស្ងាត់ស្ងាត់លោកនឹងអត់នៅក៏ទៅត្រួតមើលទៅនឹងលោកនេះព្រោះបើព្រះរហន្តមែនទេលោកមិនទៅអួតផងមានក៏លោកមិនអួតទេតែសំដីនេះសំដីអួតមានអីដល់គាត់ទៅឃើញគាត់លោភឃើញពេលគេទៅមិនគាត់លោភនៅចិត្តគាត់ណាគេចុះទៅមកផ្លែតមានអីលោកចោមប្រវត្តិអីចុះតាមនឹងព្រឹកអូហោះតាមនេះតើពេជ្រធានវទាស្មាឃើញវីដេអូមួយចុះតាមពូដែរដល់ចឹងទៅគាត់យកកបិតទៅកាត់អានោះក្បែរលើគាត់កាត់អាពូហើយពេលថ្ងៃហ្នឹងគាត់នាំប្រជាជនគាត់ប្រាប់ថាទៅមើលលោកម្ចាស់ហោះគាត់មិនប្រាប់ថាលោកម្ចាស់ហ្នឹងបោកចេញចោលទេព្រោះប្រាប់ចឹងគេខឹងណាមនុស្សកំពុងជឿអីងប់តែយើងប្រាប់ថាលោកនឹងបោកទេអូព្រោះស្គាក់ឡើងកលើមិនក៏និយាយដើមលោកម្ចាស់អញ្ចឹងបាន
គាត់ទៅនាំប្រាប់ថាអ្នកទាំងឡាយចង់ឃើញលោកម្ចាស់យើងហោះទេឃើញសពថ្ងៃមកតែមកភ្លេតដល់មុនអ្នកនាំរឿងអីលោកហោះហាក់ប៉ិនដល់តែយើងទៅកុំឲ្យលោកដឹងបាត់លោកហោះឲ្យយើងមើលបើយើងទៅឈូឆោលោកមិនហោះឲ្យយើងមើលទេទៅតាមខ្ញុំត្រូវស្ងាត់មាត់លោកចាំមើលលោកហោះញ៉ាំយំមានអីសវ៉ាចុះតាមតែណាស្ដាប់ពូនឹងមិនទៅចំតិចតិចធ្លាក់ប្រាវក្រិចចកមានអីប្រជាជនគេដឹងរឹកដេញវៃដេញគប់រត់ពេញតែមិនតាត់ញ៉ាំយំញ៉ាំយំមកនឹងហ៎ថាវាហត់ណាស់អាការប្រាប់ការពិតនឹងដូចបរិសនឹងគាត់មុំរួកលឹះឃើញណាស់បើសិនជាគាត់ទៅប្រាប់ត្រង់ត្រង់ប្រហែលគាត់គ្រោះថ្នាក់តែគាត់គ្រោះថ្នាក់ទៀតណាស់អាចនិយាយប្រាប់ពីរឿងពិតហ្នឹងណាញញោមមានព្រះរហន្តមួយទៀតនោះព្រះរហន្តពៀនទឹកព្រះរហន្តពៀនទឹកលោកនៅក្នុងគាត់លោកហ្នឹងមានពីងទឹកធំមួយដល់ពេលភ្ញៀវមកឲ្យទៅលើភ្ញៀវមកលោកប្រាប់សាមណេរធ្វើកិច្ចសាមណេរក៏អត់ដឹងដែរលោកអត់ឲ្យសាមណេរដឹងទៀតហើយពីងលោកមានគម្របស្អាតលោកលះតែដឹងតែគេមកប្រាប់សាមណេរថាអូមិនចេះដូចថាដឹងតែភ្ញៀវមកអញ្ចឹងណាឲ្យសាមណេរចេញទៅទទួលភ្ញៀវមកអញ្ចឹងណាដល់ពេលគេនាំភ្ញៀវចូលមកបាត់លោកទៅបាត់លោកចេញទៅសួរសាមណេរវិញលោកចាស់ថាលោកចាស់ធំនៅណាតើនៅនឹងតើនៅនឹងមិញនៅនឹងដល់ពេលគេចេញទៅហើយគេទៅសួរអីលោកចេញពីពីងមកវិញលោកអង្គុយលើគេដល់ពេលចូលមកវិញមិញលោកចាស់ទៅណាកុំសួរដំណើរទៅណាមកណារបស់បុគ្គលអ្នកចម្រើនចិត្តអូឯនោះព្រះរននេះរត់នឹងឯងដែលគេថារឿងអញ្ចឹងអញ្ចឹងព្រះអង្គលើកមកបង្ហាញទាំងអស់ប៉ុនយើងមិនព្រមស្ដាប់មិនព្រមប្រើអាខោក្បាលមកប្រឡប់នេះមកគិតសោះនៅតែឲ្យគេបោកបានញញុំញញុំហេលមមកហើយលមមកហើយនឹងនឹងព្រះរហន្តពីទឹកព្រមសូវសាហាវដូចព្រះរហន្តពូជ័យមិញហ៎ដល់ហោះហ្នឹងហើយ